ចាស់ហើយទៅដាក់ទេLên con
ហើយគេបដាវត្ថុស័ក្តិសិទ្ធិនៅដីរបស់ខ្លួននេះគឺស៊ីជួយថែរក្សាចាយជុំឲ្យគាត់មានបានកបណាពុនពោះអត់ឲ្យជៀសវាងទាំងអស់ហើយតែសុខឲ្យចម្រើនណាមនុស្សអពខ្វក់មិនឲ្យចូលហាងឲ្យចាញ់ទៅអពអរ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